ស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកធ្វើខកន្ទុយគោញ៉ាំជាមួយនំបញ្ចុកកន្ទុយគោចំនួន2គីឡូខ្ទឹមបារាំងរំដេងស្លឹកក្រូចសើចគល់ស្លឹកគ្រៃការច័ន្ទឆៃថាវ2មើមការ៉ុត2មើម ស្ករក្រហម គល់ស្លឹកគ្រៃ រំដេង ស្លឹកក្រូច สาเต้กาจันวิเชน บอลระดี
Rồi lấy dưng đạ cà rốt hay nâng trái tao chốt. Tôm rang ta lấy dương cho anh hai lấy dương một lượng ngọc nè Bye bye.